you notice that you're often way too aware of what's happening around you? Suddenly you realize you'll never have the good relationship you wanted. ភាពខុសគ្នារវាងពាក្យអង់គ្លេស know aware និងពាក្យ realize ពាក្យទាំង3នេះមានន័យថាដឹងដូចគ្នាតែពួកវាមានភាពខុសគ្នាខ្លះៗដែលពួកយើងគួរស្វែងយល់ដូចជាទាក់ទងនឹងពាក្យថា know ពាក្យមួយនេះមានថ្នាក់ពាក្យជាកិរិយាសព្ទនៅក្នុងភាសាខ្មែរយើងពាក្យមួយនេះមានន័យថាដឹងស្គាល់ឬមានព័ត៌មានឬចំណេះដឹងអំពីអ្វីមួយឧទាហរណ៍ I know this guy we went to the same school when we were kids មានន័យថាខ្ញុំស្គាល់អ្នកប្រុសនឹងតាពួកយើងបានទៅរៀនឬបានទៅសាលាតែមួយកាលយើងនៅក្មេងៗឧទាហរណ៍មួយទៀត I know that the capital of Cambodia is Phnom Penh មានន័យថាខ្ញុំដឹងថារាជធានីនៃប្រទេសកម្ពុជាគឺភ្នំពេញតែទៅនឹងពាក្យ aware ពាក្យមួយនេះមានថ្នាក់ពាក្យជាគុណនាមហើយវាមានន័យស្រដៀងគ្នាខ្លាំងទៅនឹងពាក្យថា know ដោយវាមានន័យថាដឹងមានបទពិសោធន៍ឬចំណេះដឹងអំពីព័ត៌មានការពិតឬស្ថានភាពណាមួយតែពេលយើងប្រើពាក្យមួយនេះវាមានន័យបែបថាយើងបានដឹងច្បាស់គ្រប់ជ្រុងជ្រោយនៃព័ត៌មានការពិតឬស្ថានភាពទាំងនោះដោយយើងបានទទួលបានចំណេះដឹងគ្រប់គ្រាន់អំពីរឿងទាំងនោះថាវាយ៉ាងម៉េចមានលក្ខណៈដូចម្ដេចហើយវានឹងទៅជាយ៉ាងណាយើងប្រើវានៅពេលដែលយើងមានអារម្មណ៍ថាយើងដឹងពីអ្វីមួយដោយញាណទាំង5របស់យើងដូចជាតាមរយៈការស្ដាប់ឮតាមរយៈការចាប់អារម្មណ៍ឬតាមរយៈការសង្កេតមើលជាដើមឧទាហរណ៍ They are fully aware of the risks involved មានន័យថាពួកគេដឹងច្បាស់គ្រប់ជ្រុងជ្រោយនៃហានិភ័យដែលពាក់ព័ន្ធចំណែកឯពាក្យ realize ពាក្យមួយនេះយើងអាចសេបានពីរបៀបយើងអាចសរសេរដោយប្រើ z ឬក៏ដោយ s នៅពេលដែលយើងសរសេរដោយ z នោះគឺជាការប្រកបបែបអាមេរិកហើយនៅពេលដែលយើងសរសេរដោយ s នោះគឺជាការប្រកបបែបអង់គ្លេសពាក្យ realize នេះមានន័យថាយល់ដឹងពីអ្វីមួយច្បាស់នឹកឃើញឬស្វែងយល់ពីអ្វីមួយភ្លាមៗឧទាហរណ៍ When I arrived in class I realized I had left my keys at home មានន័យថាពេលខ្ញុំបានមកដល់ក្នុងថ្នាក់ខ្ញុំបាននឹកឃើញថាខ្ញុំបានទុកសររបស់ខ្ញុំចោលនៅផ្ទះពាក្យថា realize ក៏អាចមានន័យថាបង្កើតជោគជ័យធ្វើឲ្យកើតឡើងឬធ្វើឲ្យបានសម្រេចអ្វីមួយឧទាហរណ៍ He realized his dream of becoming an artist មានន័យថាគាត់បានសម្រេចក្តីសុបិននៃការចង់ក្លាយជាសិល្បករឬវិចិត្រកររបស់គាត់ពេលអ្នកទាំងអស់គ្នាចង់ប្រើពាក្យទាំងនេះកុំគិតវាច្រើនអូខេយើងប្រើវាតាមសម្រួលទៅហើយយើងត្រូវចាំថាយើងអាចប្រើពាក្យថា know និងពាក្យ aware ចំនួនឲ្យគ្នាទៅវិញទៅមកតែត្រូវចាំថាពេលប្រើពាក្យ aware យើងត្រូវដាក់កិរិយាសព្ទ to be ដែលមានដូចជា am is are នៅមុខជានិច្ចព្រោះវាមានថ្នាក់ពាក្យជាគុណនាមចំណែកឯពាក្យ realize វិញយើងប្រើវាតែពេលដែលយើងទើបដឹងពីអ្វីមួយភ្លាមឬទើបនឹកឃើញពីអ្វីមួយភ្លាមឥឡូវនេះខ្ញុំនឹងឲ្យឧទាហរណ៍មួយដោយយើងសាកប្រើពាក្យទាំង3 She knew the meeting was today but wasn't aware it had been rescheduled and she only realized her mistake when she arrived at the office មានន័យថានាងបានដឹងថាកិច្ចប្រជុំគឺនៅថ្ងៃនេះប៉ុន្តែនាងមិនបានដឹងថាវាបានត្រូវបានផ្លាស់ប្ដូរកាលវិភាគនោះទេហើយនាងបានទៅតែដឹងកំហុសឬនឹកឃើញកំហុសរបស់នាងនៅពេលដែលនាងបានមកដល់ការិយាល័យនៅពេលអ្នកទាំងអស់គ្នាចាប់ផ្ដើមសាកប្រើពាក្យទាំងនេះយូរទៅអ្នកទាំងអស់គ្នានឹងដឹងថាយើងគួរប្រើពាក្យមួយណានៅក្នុងស្ថានភាពមួយណាហើយ